ដែលធាត់ហើយក្បាលពោះដុសធំខ្លាំងមានឱកាសបាត់បង់ជីវិតខណៈពេលដែលគេងលក់ដោយរបៀបណាស្ដាប់វីដេអូនេះឲ្យចប់ហើយចែករំលែកទៅកាន់មនុស្សដែលអ្នកស្រឡាញ់បំផុតមូលហេតុជាច្រើនដែលបានសន្និដ្ឋាននោះគឺអាចកើតឡើងដោយសារតែបញ្ហាកាំងបេះដូងការដែលអ្នកមានបញ្ហាធាត់ខ្លាំងរហូតដល់ក្បាលពោះដុសធំនោះនឹងបញ្ជាក់ថាអ្នកមានបញ្ហាធន់នឹងអាំងស៊ូលីនដែលបញ្ហានេះគឺចាត់ទុកថាជាជំងឺមួយដែលហៅថាជាជំងឺធាត់រហូតដល់ក្បាលពោះដុសធំធ្វើឲ្យរាងកាយដុតកម្ដៅខ្លាញ់ខុសប្រក្រតីមូលហេតុចម្បងរបស់វានឹងគឺដោយសារតែរាងកាយមានបញ្ហា insulin resistant ឬហៅថាភាពធន់នៃអាំងស៊ូលីនដែលជាដើមហេតុចម្បងធ្វើឲ្យអ្នកមានបញ្ហាដាច់សរសៃឈាមឬក៏ស្ទះចរន្តឈាមនិងជំងឺទឹកនោមផ្អែមបើសិនជាអ្នកមានទំហំចង្កេះលើសពី90សង់ទីម៉ែត្រសម្រាប់មនុស្សប្រុសនោះគឺជាសញ្ញាមួយដែលបញ្ជាក់ថាអ្នកកំពុងតែមានបញ្ហាធន់នឹងអាំងស៊ូលីនហើយបើសិនជាអ្នកមានអាការៈ2ទៅ3នៃអាការៈដែលខ្ញុំនឹងនិយាយតទៅនេះហានិភ័យដែលអ្នកនឹងប្រឈមជាមួយនឹងបញ្ហាស្ទះចរន្តឈាមឬក៏ដាច់សរសៃឈាមនិងជំងឺទឹកនោមផ្អែមនឹងកើនឡើងទ្វេដងដំបូងគេនោះគឺអ្នកមានសម្ពាធឈាមខ្ពស់ខ្លាំង130/85ឡើងទៅទី2អ្នកមានកម្រិតខ្លាញ់ triglyceride លើសពី150 mg/%3អ្នកមានកម្រិតខ្លាញ់ល្អឬហៅថា HDL តិចជាង40ទី4អ្នកមានកម្រិតជាតិស្ករនៅក្នុងឈាមលើសពី100បើសិនជាអ្នកមានអាការៈដូចដែលបានរៀបរាប់មុននេះចាប់ពី3ឡើងទៅនោះមានន័យថាអ្នកប្រឈមនឹងបញ្ហាស្ទះចរន្តឈាមលើសពីបុគ្គលទូទៅរហូតដល់ទៅ2ដងតែដំណឹងល្អនោះគឺថាអ្នកអាចកាត់បន្ថយហានិភ័យក្នុងការកើតជំងឺស្ទះចរន្តឈាមនេះឬក៏ជំងឺទឹកនោមផ្អែមបានតាមរយៈទី1អ្នកអាចហូបអាហារដែលមានសារធាតុស្ករឬក៏សារធាតុ carbohydrate នឹងឲ្យតិចជាងមុនទី2គឺការហាត់ប្រាណជាប្រចាំឧទាហរណ៍ដូចជាការធ្វើ exercise មិនចាំបាច់ច្រើននោះទេមានពេលវេលាធំតែ4-5នាទីឬក៏10ទៅ20នាទីក៏បានដែរទី3នោះគឺគេងឲ្យបានគ្រប់គ្រាន់ពី7ទៅ9ម៉ោងហើយចុងក្រោយបងអស់សំខាន់និងពិបាកធ្វើសម្រាប់មនុស្សច្រើននោះគឺអ្នកចាំបាច់ត្រូវតែមិន stress កុំភ្លេចត្រួតពិនិត្យមើលក្បាលពោះខ្លួនឯងថាតើអ្នកកំពុងតែស្ថិតចូលទៅក្នុងសភាវៈមួយដែលជា metabolic syndrome ឬបញ្ហា insulin resistant ហើយឬនៅចែករំលែកវីដេអូនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកណាហើយកុំភ្លេចចុចតាមដានដើម្បីទទួលបានព័ត៌មានល្អៗទាក់ទងជាមួយនឹងសុខភាពហើយយើងមកសុខភាពល្អទាំងអស់គ្នាជាមួយនឹង Silvigrade